ពួកគេជាអ្នកមានសំណាងទើបតែឆ្នាំប្រាក់50ឌីនរៀលថ្មីថ្មីពីក្រវិលកំពង់ស្រាមីកម្ពុជាពួកគាត់ជាច្រើនទៀតកំពុងរងចាំលោកអ្នកតោះទិញស្រាមីកម្ពុជាឥឡូវនេះព្រោះអ្នកឈ្នះបន្ទាប់អាចជារូបអ្នកពិសារដោយការទទួលខុសត្រូវ